កម្មវិធីមនុស្សធម៌បប្រសាស្រះកណ្ដាចាស់កាលពីថ្ងៃពុទ្ធ10កើតខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី18ខែសីហាឆ្នាំ2021ក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុនបានធ្វើការចែករំលែងលើកទឹកចិត្តដល់ក្រុមគ្រូពេទ្យនៅមណ្ឌលចតាលេសៈនិងព្យាបាលមន្ទីរពេទ្យបង្អែកស្រុកបណ្ឌិតព្រះនិងមណ្ឌលចតាលេសៈសាលាបឋមសិក្សាភ្នំជញ្ជាំងមណ្ឌលចតាលេសៈសាលាវិទ្យាល័យជប់វេរីដែលមានការចូលរួមអំពីលោកហែមសរិនអភិបាលនៃគណៈអភិបាលស្ដីទីស្រុកបណ្ឌិតព្រះព្រមទាំងអភិបាលរងអនុប្រធានមន្ទីរពេទ្យស្រុកនិងសហការីគ្រប់រូបក្នុងនោះរួមមានអង្គរ5ការុងទឹកត្រីនិងទឹកស៊ីអ៊ីវព្រមទាំងថវិកាមួយចំនួនផងដែរក្នុងន័យចូលរួមទប់ស្កាត់ជំងឺមេរោគ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលដែលឡើងនៅថ្ងៃប្រហ័ស11កើតខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី19ខែសីហាឆ្នាំ2021នេះក៏មានវត្តមានអភិបាលស្រុកស្ដីទីលោកហាំសរិនចូលរួមជាបន្តជាមួយនឹងព្រះធម្មាលង្ការមុនីច័ន្ទសុជុនក្នុងកម្មវិធីមនុស្សធម៌ក្រោមប្រធានបទសិល្បៈនៃការចែករំលែងដល់ក្រុមគ្រូពេទ្យប្រចាំវិទ្យាល័យទឹកជោឃុំទឹកជោស្រុកបណ្ឌិតព្រះខេត្តបន្ទាយមានជ័យដោយក្នុងនោះទទួលបានអង្ករ250គីឡូក្រាមទឹកត្រី5យួរទឹកស៊ីអ៊ីវ5យួរមី5កេសត្រីខ5យួរនិងថវិកាមួយចំនួនផងដែរសូមអរព្រគុណនិងសូមអរគុណ។